将来呢，来的来不好的比该恐怕，是那比般老不满。ขยมกนาธรรมะจังนี่เย่เรื่องประปวนอนุกรุอะไรเรื่องปวนดาเอมาสกขมาอย่างนั้นได้เกี่ยวกับปุ่งเย่ฉลาดสอบทั้งไงนั่นแหละแต่สอบทั้งไงเราสกยืงเป็นเรื่องแหละเจ๊เนี่ยปีเรื่องประเทศอังกฤษหนึ่งสหรัฐอเมริกเรื่องเกี่ยวกับทูบันทอยเกี่ยวกับอนุกรุเรื่องป่นป่นนั้นภาษาเกี่ยวกับ E B A B A R นั่นก็คือ everything but arm แปลอะไรท่าระบบกรุบย่างเลือกเล่นแต่อาวุธเมื่อยังเยสิได้จะขมายืงบ้านสิได้ทาประเทศอรบหนึ่งทารอดอเมริกนึงเกช่วยช่วยติงไอ้บ้านปิศาจขมายืงติงเท่าติงก็ปูสันได้นักเครื่องระบบได้ใจมอบไปโลกสักกรรมกบกบใบกบยางไอ้นึงทางปิศาจใบเชิงข้อเอาเอគេជួយទិញនឹងគេជួយទិញជួយទិញដោយមិនយកពន្ធដោយមិនយកពន្ធដារដែលនាំចូលស្រុកគេទេកាលណាបើគេយកពន្ធទៅធ្វើឲ្យរបស់ឡើងថ្លៃច្រើនយើងលក់ក៏វាមិនដាច់លក់ក៏មិនទាន់គេឯងចឹងហើយបានតែពួកប្រទេសអឺរ៉ុបនិងអាមេរិកហ្នឹងគេឃើញថាយើងនៅក្រមកឲ្យគេជួយហើយជួយនឹងបានច្រើនមកបងមិនតិចទេមួយឆ្នាំមួយឆ្នាំក៏នឹងថាលុយដែលគេអនុគ្រោះមិនយកពន្ធហ្នឹងថាក្នុងប្រទេសអឺរ៉ុបហ្នឹង700លានដុល្លារនៅសហរដ្ឋអាមេរិកប្រហែលជា3-4លានទៀតไม่บุญรอยเจ็ดอันนั้นคือถ้าเกิดเต้าประหารใจมาป้อนเลี้ยนนี่เนาะก่อนลุยในเกียร์นักกลัวปนดานั่งอ่ะให้ในเกียร์นักกลัวจังน้องกูบ่มน้องจ้องบ้านอ้อยไปย้อยดอลเต้าประเทศขมายดอลเต้าไปเชียร์ชวนขมายนักกรอนักเทือกทรายนักจำกานักกรรมกรรู้จักสะเกะอันหนึ่งឲ្យគ្នាមានការងារធ្វើទៅឲ្យបានលុយនឹងការច្រើនឡើងច្រើនឡើងសម្រាប់ចិញ្ចឹមជីវិតនឹងឲ្យវាមានជីវភាពនឹងខ្ពស់ឡើងក្នុងកម្រិតគេជួយអញ្ចឹងប៉ុន្តែមានលក្ខខណ្ឌដែរលក្ខខណ្ឌហ្នឹងគេថាគេឲ្យយើងគោរពសិទ្ធិមនុស្សឲ្យមានគោរពលទ្ធិប្រជាធិបតេយ្យហើយក៏តាមស្មារតីនៅកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ23ដុល្លារឆ្នាំ91ហ្នឹងក៏យើងមានសេរីពហុបកហ្នឹងរឿងគោលធំគោលអស់ហ្នឹងហើយឲ្យយើងច្បាប់ស្រុកយើងទៅម
មានច្បាប់មានទម្លាប់គឺថារដ្ឋនៃការច្បាប់ដែលគេហៅថានីតិរដ្ឋមិនធ្វើអីតាមចិត្តឬដែលយើងនិយាយគ្នាថានីតិមាត់នោះមិនមែនចឹងទេមិនសូមអោយបងប្អូនខ្មែរយើងជ្រាបអានឹងខ្ញុំកណ្ដាអាត្មាជឿថាបងប្អូនមួយចំនួនលោកដឹងច្រើនជាងខ្ញុំកណ្ដាទៅទៀតប៉ុន្តែមានអ្នកខ្លះប្រហែលជាមិនបានសូវដឹងដែរចឹងសូមអោយយើងជាខ្មែរទាំងអស់គ្នានឹងគិតអារឿងហ្នឹងគិតថារឿងសពថ្ងៃដែលយើងនិយាយគ្នាពីរឿងដំណាក់ដំណងជាមួយអាមេរិកជាមួយនឹងអឺរ៉ុបហ្នឹងរឿងការអនុគ្រោះពន្ធហ្នឹងហើយនិយាយទៅស្ដាប់គ្នាមិនបាននិយាយទៅមិនត្រូវគ្នាចេះតែថាដាក់កំហុសហ្នឹងឲ្យគ្នាមិនព្រមទទួលកំហុសហ្នឹងមកលើអ្នកដែលខុសហ្នឹងចឹងសូមឲ្យបងប្អូនខ្មែរយើងគិតមើលការដែលប្រទេសអឺរ៉ុបឬក៏សហរដ្ឋអាមេរិកគេបទូបថយរឿងមិនយកពន្ធរបស់ដែលនាំទៅលក់ស្រុកគេហ្នឹងតើបានប្រយោជន៍មកខ្មែរឬបានប្រយោជន៍ទៅគេណាបានប្រយោជន៍មកខ្មែរយើងឬបានប្រយោជន៍ទៅគេគេបានប្រយោជន៍តែទួយគាត់ថាយករបស់ទៅលក់ដូរនៅស្រុកគេអញ្ចឹងទៅមានផលមានកម្រៃតគ្នាអញ្ចឹងខ្លះទៅដែរប្រយោជន៍នឹងតែទួយប៉ុណ្្នឹងទេប៉ុន្តែយើងបានប្រយោជន៍ច្រើនព្រោះយើងនៅក្រនៅធ្វើរបស់នឹងមិនទាន់មានគុណភាពបានខ្ពងខ្ពស់បើគេមិនជួយអនុគ្រោះអញ្ចឹងទេយើងយកទៅលក់តាមសេរីគឺថាអាយលក់មិនទាន់គេថ្លៃច្រើនជាងគេគុណភាពអន់ជាងគេអីចឹងជាដើមបើគុណភាពនឹងស្មើគ្នាតែក៏តម្លៃលើសគេចឹងបានគេអាណិតគេចង់ជួយគេចង់ជួយយើងចឹងយើងត្រូវបានទៅខ្មែរប៉ុន្តែអកុសលទៅនឹងត្រង់និយាយឲ្យបានដឹងដែរគឺថាជួយដល់ខ្មែរមែនប៉ុន្តែខ្មែរយើងអ្នកស្រែអ្នកចំការអ្នកធ្វើកម្មករអីមែនតែនឹងមិនសូវបានទេចាំមើលបងសូវបានផលនឹងច្រើនទេព្រោះធ្លាក់ទៅលើអ្នកថៅកែធំធំអ្នកវិនិយោគទុនត្រាក់ទៅលើមន្ត្រីពុករលួយនឹងគេសិបសុបគ្នាទៅអាកម្លាំងនឹងបានទៅលើពួកគេដោយច្រើនពួកយើងអ្នកផលិតមែនតែនជាអ្នកស្រែចំការពួកកម្មករនៅបានដោយបងប្អូនដឹងខ្លួនឯងស្រាប់ហើយហូបមិនឆ្អែតមិនគ្រប់គ្រាន់ផងមិនមានកម្លាំងពលំធ្វើការផងបន្តិចបន្តិចឮតែដួលសន្លប់រាប់រយអ្នកមិនដឹងជាហេតុអីនឹងបានថាយើងគិតមើលទៅរឿងហ្នឹងហើយផលប្រយោជន៍ដែលបាននឹងបានមកយើងហើយដល់និយាយទៅស្ដាប់គ្នាបានរវាងខ្មែរយើងហើយនឹងអឺរ៉ុបនិងសហរដ្ឋអាមេរិកនឹងមិនបានទៅបានឆ្នាំនឹងទេបានច្រើនឆ្នាំមកហើយដែលស្ដាប់គ្នាបាននឹងខាងសហប្រជាជាតិ
ខាងអឺរ៉ុបហ្នឹងគេក៏ចោះទៅស្រុកយើងទៅទំនាក់ទំនងនិយាយអំពីរឿងសិទ្ធិរបស់មនុស្សហ្នឹងតើយើងបានគោរពសិទ្ធិមនុស្សហ្នឹងបានត្រឹមត្រូវទេមានលទ្ធិមានប្រជាធិបតេយ្យសេរីភាពហើយរឿងបោះឆ្នោតបោះអីហ្នឹងមានពហុបកអីហ្នឹងត្រឹមត្រូវរដ្ឋនឹងមានច្បាប់ជានីតិរដ្ឋអីហើយនៅអីហ្នឹងគេនិយាយថាជុំវិញរឿងអស់ហ្នឹងបងប្អូននឹងរឿងធំធំហើយដល់គេឃើញថាយើងធ្វើមិនត្រឹមត្រូវគេរំលឹកដាស់តឿនយើងគេរំលឹកដាស់តឿនយើងណាគេរំលឹកដាស់តឿនយើងថាឲ្យកែលម្អទៅបើមិនកែលម្អទេគេឈប់ហើយឈប់អនុគ្រោះរឿងពន្ធដែលនាំចូលសុខគេហ្នឹងហើយហើយតែគេបញ្ឈប់ទៅអាលុយ700លាន1000លានហ្នឹងមកគ្មានបានមកដល់គ្មានបានមករបស់យើងយកទៅលក់ហ្នឹងมันសង្ឃឹមថាយើងលក់បានតន់គេលក់បានច្រើនទេក៏នៅប៉ុណ្្នឹងយើងលឺឲ្យពួកអ្នកធ្វើស្រែថាឡងស្រោចុះថ្លៃបានថាបញ្ហាហ្នឹងមិនតិចតួចទេមិនតិចតួចទេប៉ុន្តែអ្នកដឹកនាំខ្មែរគឺសម្ដេចហ៊ុនសែនហ្នឹងចេះថាអត់អីទេមិនធន់ទេគេមិនអោយគេមិនអនុគ្រោះពន្ធក៏មិនអីដែរហើយមានតែនិយាយពាក្យថាពេលមិនងាប់ហ៊ុនសែនទេងាប់កម្មករចេះទៅនិយាយចង្កើតកម្មករហ្នឹងឯងខ្មែរយើងហីណាហើយលោកហ៊ុនសែនដឹកនាំហ្នឹងគេដឹកនាំខ្មែរខ្ញុំជួយខ្មែរយើងឲ្យសុខសប្បាយដល់គេបាត់ទៅមិនមើលសុខទុក្ខរះខ្លួនឯងតើថាមិនងាប់ហ៊ុនសែននិងងាប់កម្មករនិយាយបឌឺទៅនិយាយអីទៅដូចអត់តំណងទេអាហ្នឹងណាហើយដល់គេកាន់តែនិយាយរឿងអនុគ្រោះពន្ធនឹងខ្លាំងឡើងច្រើនឡើងទៅវាមានខ្មែរយើងបកប្រឆាំងនោះក៏បាននិយាយស្នើសុំឲ្យគេនៅថាអនុវត្តច្បាប់លុបច្បាប់អនុគ្រោះនឹងពន្ធដែរមានមេថាប៉ុន្តែមានថានឹងបើយើងនិយាយពីតម្ងន់ពីខ្លឹមសារដែលគេលុបមែនតើនឹងมันមកអំពីបកប្រឆាំងនឹងថាតែម្យ៉ាងទេយមនពោព្រោះគេត្រូវការលុបតាមកម្មវិធីរបស់គេណាច្រើនឆ្នាំហើយគេនិយាយតាក់ទងយើងគេរំលឹកយើងណាមិនមែនថាអ្នកពួកបកប្រឆាំងប្រមាណអ្នកនឹងទៅនិយាយឲ្យគេស្ដាប់គេធ្វើតាមយើងចឹងមិនមែនទេហើយអ្នកទៅនិយាយនឹងទៀតក៏មិនមែននិយាយដើម្បីចង់ថាអូគេកាត់ការបន្ថយពន្ធឲ្យគេឈប់បន្ថយពន្ធហ្នឹងទៅដើម្បីឲ្យងប់ខ្មែរងប់ពួកកម្មករអីចឹងមិនមែនចឹងទេតែក្នុងអំឡងក៏និយាយថាដើម្បីលើកបញ្ហានឹងឡើងឲ្យអ្នកដឹកនាំខ្មែរយើងហ្នឹងភ្ញាក់លឹកណាភ្ញាក់លឹកទៅគិតដល់រឿងហ្នឹងដោះស្រាយរឿងហ្នឹងកុំឲ្យដល់ទៅដល់ស្នាត់តែគេឈប់អនុគ្រោះពន្ធដារហ្នឹងណាមានអំណងត្រឹមប៉ុណ្្នឹងទេបណ្ណការដែលគេឈប់មែនតើហ្នឹងគឺគេឈប់ខ្លួនគេទេ
ហើយដល់រឿងហ្នឹងមិនមែនអញ្ចឹងរឿងកំហុសហ្នឹងមិនមែនដាក់ទៅតបទេដាក់មកលើខ្មែរគ្នាឯងដៃហ៊ុនសែនដាក់ទៅបកសង្គ្រោះជាតិមានលោកសំរងស៊ីអីជាដើមការដែលចោតគ្នាបាយពួកដាក់គ្នាជាថាទៅណាប៉ុន្តែគេគេចង់បានឲ្យតែយើងដោះស្រាយបញ្ហាហ្នឹងហើយយើងមិនព្រមដោះស្រាយហើយដោះស្រាយបញ្ហាហ្នឹងនៅលើណានៅលើខ្មែរយើងនៅលើសម្ដេចហ៊ុនសែនហ្នឹងឯងគាត់ថាយើងព្រមគោរពសិទ្ធិមនុស្សយើងព្រមឲ្យគេមានប្រជាធិបតេយ្យសេរីភាពមានពហុបកមាននីតិរដ្ឋអីត្រឹមត្រូវទៅតែប៉ុណ្្នឹងវាចាប់សពគ្រប់ទៅហើយមិនគាត់ធ្វើមិនបានវាធ្ងន់អីតែធ្វើមិនបានវាមានខាតមាសខាតពេញអីណារឿងអស់ហ្នឹងព្រោះរបស់ដែលគេឲ្យធ្វើហ្នឹងគឺជារបស់ល្អរបស់មានតម្លៃមានប្រយោជន៍សម្រាប់មនុស្សសម្រាប់គ្រប់ប្រទេសទាំងអស់ត្រូវតែមានការគោរពសិទ្ធិរបស់មនុស្សត្រូវតែមានការបើកមនុស្សឲ្យមានប្រជាធិបតេយ្យមានសេរីភាពត្រូវតែគោរពតាមច្បាប់ណាច្បាប់រដ្ឋមិនមែនគោរពតាមមាត់យើងអ្នកថាទេហើយបងប្អូនខ្មែរយើងឃើញច្បាស់ខ្លួនឯងឃើញច្បាស់ខ្លួនឯងមានណាដឹងច្បាស់ជាងខ្មែរយើងដឹងខ្លួនឯងប៉ុន្តែសម្ដេចហ៊ុនសែនចេះតែនិយាយនិយាយថាស្រុកខ្មែរមានសិទ្ធិសេរីភាពមានគោរពសិទ្ធិមនុស្សអីត្រឹមត្រូវយើងមើលមានណាធ្វើអីបាននិយាយអីបានហើយបត់អីបានអត់បានទេណាអត់បានទេកណ្ដាលក្បាលមកតិចចាប់ដាក់គុកបាត់ហើយអ្នកស្លាប់នោះក៏មិនដឹងស្លាប់រួមឃើញនោះក៏មិនដឹងទេណាសម្រាប់អីនៅណាធ្វើបាបអីណាមានរាល់តែថ្ងៃហ្នឹងសំបីប្រហែលថ្ងៃហ្នឹងរឿងទៅបង្ក្រាបពួកអ្នកស្រុកអ្នកភូមិនៅខាងកំពង់សោមនោះយើងមើលយើងឃើញស្លាប់ហើយហើយរឿងច្បាប់ខ្មែរយើងគេថាយើងមានច្បាប់មានទម្លាប់ត្រឹមត្រូវតាមច្បាប់តាមច្បាប់ហ្នឹងបើយើងឃើញមនុស្សធ្វើខុសឃើញមនុស្សធ្វើខុសខុសដូចគ្នាអបថាបើកឡានបើកម៉ូតូទៅប៉ះពាល់អីតិចតួចបើសិនណាជាអ្នកបើកនឹងជាក្រុមបកប្រឆាំងទេគឺថាត្រូវតែមានទោសទោះបីសំណោះសំណួរគ្នាបានគេមិនព្រមដែរគេយកទៅដាក់គុកដាក់ច្បាប់អីចឹងទៅអានខុសចេញចុះបើបសនាក្នុងគ្នាគេទោះបីទៅបើកបុកស្លាប់មនុស្សហើយក៏រួចខ្លួនរួចខ្លួនណាយើងឃើញដូចជាលោកតំណាងរាជលោកជាមៀបអីហ្នឹងបើកបុកមនុស្សស្លាប់ហើយរួចខ្លួនសងលុយតិចតួចទៅឬបើនិយាយឲ្យចំដោយសម្ដេចហ៊ុនសែនហ្នឹងណាណានិយាយប៉ះពាល់អីនឹងទួយដល់មហាក្សត្រចាប់ដាក់គុកបើខ្លួនឯងប្រមាថមើលងាយមហាក្សត្រចោលដងចោលលើកហើយសិតតែជាសម្ដីធ្ងន់ធ្ងន់ណាចង់លុបរបបគ្រប់គ្រងណាជាដើមក៏គ្មានដែលណាគិតពីរឿងខុសឆ្គងអីដែរហើយស្រុកខ្លួនឯងធ្វើអញ្ចឹងទៅនិយាយប្រាប់គេថាយើងនឹងគ
គោរពច្បាប់ទម្លាប់ល្អមាននីតិរដ្ឋត្រឹមត្រូវណាមនុស្សមានសិទ្ធិមានសេរីភាពតាមពិតយើងខ្មែរយើងយើងដឹងស្រាប់ហើយអូខេអោយសិទ្ធិយើងខ្លះដែរអោយសិទ្ធិយើងជ្រៀងរំទៅដល់រោស្រារោស្រីជួអភិញ្ញាណកឆាអញ្ចឹងទៅប៉ុន្តែអោយយើងមានសិទ្ធិអីនិយាយរឿងផលប្រយោជន៍របស់ប្រទេសជាតិសំបីតែរឿងព្រៃរឿងឈើរបស់ជាតិនឹងដែលបាត់បង់មកខូចខាតនឹងយើងនិយាយក៏បានដែរអត់និយាយបានទេណាតែនិយាយថាខុសទៅតែមានទោសហើយបើរឿងមនុស្សពុករលួយបំផ្លាញសម្បត្តិជាតិផ្លាញសម្បត្តិរដ្ឋឬក៏បើកឱកាសឲ្យបរទេសចិនយួនជាដើមចូលស្រុកខ្មែរណារាប់រយរាប់ពាន់រាប់ម៉ឺនអ្នកយើងនិយាយយើងថាមិនបានទេអញ្ចឹងយើងមានសិទ្ធិមានសិទ្ធិត្រៃភាពមិនបងប្អូនគិតមើលទៅអញ្ចឹងហើយរឿងស្រុកខ្មែរយើងដែលមានបញ្ហាកំពុងតែកំពុងដោះស្រាយហ្នឹងហើយដោះស្រាយមិនចេញហ្នឹងមកតាមខ្ញុំកណាស្មារយល់វាគ្មានពិបាកដោះស្រាយអីទេក្រណ្ដាសម្ដេចហ៊ុនសែននឹងព្រមគោរពសិទ្ធិមនុស្សគោរពកិច្ចព្រមព្រៀងក្រុងប៉ារីសឲ្យបានត្រឹមត្រូវមានប្រជាធិបតេយ្យសេរីភាពមានពហុបកអីត្រឹមត្រូវមែនទែនទៅអានឹងវាសុខសប្បាយទៅហើយប៉ុន្តែគាត់មិនព្រមធ្វើមិនព្រមធ្វើគាត់រឹងគាត់ព្រមធ្វើហើយដាក់កំហុសនឹងទៅលើអ្នកទៀតទៅលើពួកអឺរ៉ុបនឹងខ្លះទៅទៅលើខ្មែរគ្នាយើងបពប្រជានឹងខ្លះទៅតែខ្លួនឯងកណាព្រមគោរពច្បាប់ប៉ុណ្ណឹងយើងមិនព្រមមានបញ្ហាអីធ្ងន់គោរពទៅល្អកណ្ដាកណ្ដាច្រើនឡើងថ្លៃធូរកណ្ដាចម្រើនឡើងគាត់មិនធ្វើណាអានឹងហេតុអីបានហ៊ុនសែនមិនព្រមធ្វើមិនសមបងអូនយើងគិតមើលគ្មានអស់លុយកាក់អីសោះអាត្មាជឿថាតែគាត់ព្រមធ្វើមកពីគាត់ចង់បានអំណាចចង់បានអំណាចតើកាលណាធ្វើឲ្យគេមានសិទ្ធិសេរីភាពមានពហុបកអីត្រឹមត្រូវទៅក្រែងរូបអំណាចខ្លួនឯងហ្នឹងវាមិនគង់វងមិនគង់វងយើងមើលឃើញប្រមាណឆ្នាំនេះហើយសំលេងសម្លេងរះដែលមិនសប្បាយចិត្តសម្លេងការបោះឆ្នោតបញ្ជាក់នៅលើពួកបកប្រឆាំងនឹងគេថាកាន់តែមានចំនួនច្រើនឡើងច្រើនឡើងចឹងហើយបានហ៊ុនសែននឹងព្យាយាមបំបិតសិទ្ធិសេរីភាពធ្វើម៉េចកុំអោយក្រោកមកតស៊ូមកប្រឆាំងខ្លួនបានណាបានទៅជាមានរឿងរ៉ាវអីផ្សេងផ្សេងមិនចេះចប់រហូតដល់ទីបំផុតលេយបាក់សង្គ្រោះជាតិនឹងចាប់មេបាក់ដាក់គុកទៅដោយអាងហេតុផលអីណាបដិវត្តពណ៌អីចេះតាចេះថាទៅហ្នឹងណាតែគេនិយាយឲ្យថាយើងបោះឆ្នោតដោយសេរីណាស់ណាស់ឆ្នះក៏ខ្មែរយើងឆ្នះទាំងអស់គ្នាមានការបៀតបៀនគ្នាទេឆ
្នះដោយសុខចិត្តសប្បាយរីករាយប៉ុន្តែយើងមិនយករឿងនោះមកនិយាយទេយករឿងអីផ្សេងមកបកការរឿងផ្សេងមកណាអានឹងគឺថាមកអំពីហ៊ុនសែននឹងចង់បានអំណាចការពៀអំណាចយកអំណាចធ្វើអីអំណាចនឹងធ្វើអីនឹងយើងដឹងហើយមានអំណាចញាតិញោមមានអំណាចនឹងអំណាចធំនឹងគឺតាំងកូនចៅខ្លួនឯងនឹងឲ្យឡើងបន់ឡើងស័កឲ្យគ្រប់គ្រងប្រទេសតំណតទៅខ្លួនហ្នឹងយើងមើលឃើញតាំងពីគាត់ចាប់ផ្ដើមមកយើងមើលឃើញយល់ទាំងអស់គ្នាដល់ឥឡូវហ្នឹងកូនចៅគាត់គ្រួសារគាត់ញាតិមិត្តគាត់ឡើងបន់ឡើងស័កយ៉ាងម៉េចហ្នឹងបងប្អូនខ្មែរយើងដឹងថាអំណាចហ្នឹងអញ្ចឹងហើយមិនត្រឹមប៉ុណ្្នឹងទេបានអំណាចហើយហ្នឹងតែបានអំណាចហើយបានទ្របញាតិញោមបានទ្របសម្បត្តិណាមានអំណាចមានទ្របហើយនោះយើងក៏មានអំណាចតាំងណាមួយឲ្យឡើងបនឡើងស័កមានអំណាចដកណាមួយកុំឲ្យមានបនមានស័កតទៅទៀតអាផ្លូវអំណាចហ្នឹងញាតិញោមនឹកមើលលុយមិនមកតាមហ្នឹងហ៎ណាមិនមកតាមហ្នឹងហ៎ហឹមតើតាំងណាមួយឲ្យឡើងបនឡើងស័កព្រះនាមមួយចង់បានបនបានស័កបើត្រូវស្គាល់ត្រូវគោរពត្រូវអាប់អប់អ្នកតាំងហ្នឹងណាត្រូវយកប្រយោជន៍មកឲ្យគេហ្នឹងណាហើយបើគេតាំងឲ្យហើយហ្នឹងក៏មិនត្រូវភ្លេចដែរណាត្រូវភ្លេចខ្លួនត្រូវភ្លេចអ្នកមានគុណរបៀបហ្នឹងដែរត្រូវតែអាសាមកបើមិនអាសាមកទេអានឹងដកចេញដាក់អ្នកផ្សេងហើយទឹកមលឺនិយាយថ្មីថ្មីនេះយើងលើកមើលគិតបង្កើតពង្រីកឯណាខេតកដាលទៅជា2ខេតណាមួយទៀតហ្នឹងដែរក្រណ្ដកណ្ដគិតពង្រីកប៉ុណ្្នឹងហើយហ្នឹងវាមានអ្នកនេះអ្នកនោះឡើងជាវាយខេតសុកលុយសុកកនេះអ្នកនោះអីបែករឿងអាហ្នឹងហើយកំណត់ខ្មែរហ៊ុនសែនណាយើងឃើញហើយហើយនឹងបានអំណាចហ្នឹងវាមានប្រយោជន៍គេអញ្ចឹងណាបានគេចង់បានអាហ្នឹងណាមិនគាត់បានអំណាចតែទេទ្រព្យសម្បត្តិរាប់រយរាប់ពាន់លានដុល្លារដល់គ្រួសារគេដល់បាក់ពួកគេហ្នឹងណាប៉ុន្តែរឿងហ្នឹងយើងអាចនឹងថាអត់ធន់ខ្លះអត់ធន់ខ្លះបានកុំឲ្យតែបំផ្លាញជាតិច្រើនពេកបំផ្លាញឲ្យងាប់អស់នឹងរីករាយគ្មានអស់សម្បត្តិលីងមិនត្រឹមតែប៉ុណ្្នឹងបើកឱកាសឲ្យយួនឲ្យចិនចូលមកស្រុកខ្មែរកាន់ទឹកដីខ្មែររាប់ម៉ឺនសែនលានហិកតាណាមានសិទ្ធធ្វើអីតាមពួកគេដែលគេចង់បាននឹងអានឹងដែលយើងព្រួយបារម្ភអំណងទេអញ្ចឹងហើយបានជាខ្មែរយើងចេះតែគិតអំពីរឿងពន្ធដារហ្នឹងណាតែធ្វើមិនអោយវិលមកវិញមកគ្រប់ច្បាប់មកសុខសប្បាយទៅដើម្បីជួយគ្នារកស៊ីធ្វើការទៅថែរក្សាសុខទេទៅប៉ុន្តែយើងមិនព្រមហើយដល់ឡូវពេលឡូវចិត្តនេះ
ឬតំណឹងថាប្រធានបកនឹងអឺទំទោះកិត្តជួលស្រុកខ្មែរនឹងក៏មានរឿងរ៉ាវអីសន្តិសន្តោបណាស់ប៉ុន្តែខ្ញុំកាលាអាត្មាលើករឿងនឹងមកក៏ចង់បញ្ជាក់ឲ្យឃើញថារឿងស្រុកខ្មែរនឹងតើបញ្ហារឿងការអនុគ្រោះពន្ធដារនឹងវាកើតឡើងព្រោះហេតុអីហើយបើធ្ងន់ស្រាលមកបើយើងមានកំហុសអីហើយអ្នកណាអ្នកមិនព្រមព្រមដោះស្រាយរឿងហ្នឹងព្រោះហេតុអីបានអ្នកហ្នឹងមិនព្រមដោះស្រាយណាហើយបើមិនដោះស្រាយយើងទុកប្រទេសយើងឲ្យនៅទុកលំបាកហើយជាមួយគ្នាយើងងាកទៅរកយួនងាកទៅរកចិនតើការជួយសង្គ្រោះពីយួនពីចិនហ្នឹងយើងសង្ឃឹមបានទេសង្ឃឹមថាយើងនឹងបានសុខសប្បាយជីវភាពយើងធូរធារទលំទលាយទេឬក៏អាចនឹងថាតទៅអនាគតទៅប្រទេសយើងអាចគង់វង្សទេដោយសារចិនដោយសារយួនហ្នឹងឲ្យយើងនឹកមើលទៅគេចូលមកជួយយើងហើយចូលមកជួយបំផ្លាញយើងនឹងយកទ្រព្យសម្បត្តិយើងហើយមានគម្រោងនឹងយកទឹកដីយើងទៅអនាគតនឹងយ៉ាងម៉េចដែរយើងគិតមិនដែរហ្នឹងអាហ្នឹងសូមឲ្យខ្មែរយើងគិតរឿងហ្នឹងអញ្ចឹងខ្ញុំកណាអាត្មាយករឿងដែលថាការអនុគ្រោះពុទ្ធហ្នឹងមកនិយាយខ្លះខ្លះដើម្បីជួយគិតជួយដោះស្រាយគ្នាទេតើរឿងហ្នឹងខុសត្រូវនៅទាំងណាមកពីណាពិតប្រាកដហើយតទៅយើងគួរធ្វើម៉េចគួរកើតមែនណារឿងស្អងមិនព្រមព្រមឲ្យមានសិទ្ធិសេរីភាពប្រជាធិបតេយ្យពហុបកនឹងត្រឹមត្រូវយ៉ាងទេហើយក៏នឹងយករឿងប៉ុណ្ណឹងមកដើម្បីយកឈ្នះយកចាញ់គ្នាធ្វើឲ្យប្រទេសជាតិនឹងក៏ដុនដាបឬអាចនឹងរត់រលាយទៅអញ្ចឹងតើខ្មែរយើងនៅស្ងៀមមិនយេមិនតវ៉ាណាអីទេចេះសុខសប្បាយហើយអញ្ចឹងឯងមិននឹងសូមនិយាយដើម្បីចង់រំលឹកប៉ុណ្ណឹងហើយជួយគិតគ្នាទៅខ្ញុំកណាអាត្មាសូមចប់ចំណុចហ្នឹងតាមប៉ុណ្ណឹងចុះ